โอเคนี่คือเจมาซินกําลังได้เติมมาดอลแหละบองมวยกดกระหม่องโอเคทําไมไปดอลบองทองเติมดอกทองเวียดได้ครบมาอยู่อ่ะเคยครับบ่านี่คือเวียดําไลเวีย750ลาไปมีเครื่องมีไอ้ข้างนี้ทั้งอ๋อบ่าอันนี้มาฝากกันแหน่งมันลงบ่าเคยยังไงแล้วยังมองมือអីដែលខ្ញុំឆ្នៃវិញបាទអីយើងខ្ញុំឆ្នៃម៉ាស៊ីនបាញ់ឆ្នាំត្រូវពោះល្អបាទអឺចង់វាយើងដាក់ពុះព្រោះយើងអាចចូលរោងដំឡូងបានបាទចំណែកនេះគឺអាម៉ាស៊ីនដែលខ្ញុំប្រើរាល់ថ្ងៃແນ່ຊຶ່ງກລັງນີ້ຍັງປາຫຍັງບານສາກໄດ້ສາວຽດັດພືງນັ້ນນີ້ມື້ງ່າຍດັດປີບິດອງປີບິດອງມັນດັງຫມິດກາລາຍນີ້ຄືເຈງກະເອົາຕາຈັກສະແນ່ເລຈັກສະແນ່ບາອັນນີ້ຍັງປາມາຊ្នាំອັດອີ່ໃດອັນນີ້ນຶງນີ້ຄໍຕະປໍໃດນີ້ປໍໃຕ້ເມດຕານູບໍ່ວຽປໍກະຫອມអឺនេះពណ៌ក្រហមស្អាតនេះជិះរើពីកេះបាទដឹងតែប្រើកើតហើយគុណភាពជាប់បានយូរបាទតម្លៃ750អូនិយាយរួមគឺខ្ញុំបោសអានេះបោសអានេះបោសអីដាក់អីគេដាក់មញងនេះបោសអានេះធ្វើអានេះធ្វើអានេះគឺខ្ញុំធ្វើជាមួយម៉ាស៊ីនកន្លងហ្នឹងឯងបាទនេះដូចកន្លែងនេះអីនេះយើងបោះនេះមកគឺយើងធ្វើជាមួយម៉ាស៊ីនកន្លងហ្នឹងនេះធ្វើជាមួយម៉ាស៊ីនកន្លងហ្នឹងនេះធ្វើជាមួយម៉ាស៊ីនកន្លងហ្នឹងដែរបាទកន្លែងនេះនេះសាធ្វើជាមួយម៉ាស៊ីនកន្លងហ្នឹងទាំងអស់នេះកន្លែងនេះហើយប៉ុងតែយើងបោះដាក់ប្រដាងអូណែបដាមញងញងញងនេះកន្លែងនេះអីសាក់ធ្វើឲ្យមើលមិនសិនកន្លែងនឹងទាំងអស់បាទហើយយើងតេះមើលឲ្យដាក់ទឹករួចហើយគឺវាដំណើរការល្អអ